សោមជួនរឿងជ្រវៈស្នែចំណងបេះដូងភាគទី12កូរ៉េខាំងត្បូងទស្សនៈភាពនៅក្នុងអាគីជត្រទី19បន្ទប់ប្រធានក្រុមហ៊ុន ដែលមានបរិភោគមេធំឈ្មោះមីនដាបិនកំពុងអង្គុយក្តោបកបាលលើកៅអីស្បែកដម្លៃថ្លៃនៅក្រៅតពធ្វើការពលមាសមានសំណុំឯកសារជាច្រើនដាក់លង្កោជាឯកសារដែលបកប៉ុននិងបញ្ជីរួមទាំងរបាយការណ៍ការងារតាំងពីឆ្នាំ2012ការងារដែលមានបញ្ហាតាំងពី4ឆ្នាំមុនមកម្ល៉េះកើតឡើងដោយសារមូលហេតុជាច្រើនដែលសម្រោគចូលមក ដោយរលោកបោកបក់ตุ๊กតូចនៅកណ្ដាសមុទ្រធ្វើឲ្យคลេងคล้องរកកលក្រឡាប់ហើយពេលដែលតុវាមិនជាប់ដោយដៃទាំងពីរចាំបាច់ត្រូវតែរកអ្នករួមហ៊ុនឲ្យមកជួយស្រោចស្រង់ដាប៊ីនក៏មិនប្រកាសច្បាស់ដែរថាមានអ្នកចំនួនណាចាប់អារម្មណ៍មកបណ្ដាក់ទុនលើមកចំនួនដែលខាត់ទុនអស់រយៈពេល4ឆ្នាំតែនេះគឺជាវិធីចាញ់តែមួយដែលល្អបំផុត លល្អជាងព្រមអ oi អណាជាភៀលធ្លែកបាក់នៅចម្ពោះមុខលោកប្តីពេលដែលបើកភ្នែកក៏ឃើញថាជីអុកភរិយាដែលជាគូទុកគូសោកអរិយ្យៈពេលជាង30ឆ្នាំដំណាលគ្នានឹងការបង្កើតភៀលដាបិនព្យាយាមញញឹមដាក់ភរិយានឹកគិតដល់អតីតក្តីស្រឡាញ់ដែលជីអុកមានចម្ពោះគេនាងស្អាតណាស់ ទីកាលស្រតរៃគួរឲ្យស្រឡាញ់កាលពីអតីតធ្លាប់ស្អាតយ៉ាងណាពេលនេះទោះជាអាយុកាន់តែច្រើនក៏នៅតែស្អាតមិនផ្លាស់ប្ដូរយ៉ាងម៉េចដែរអូនអូនເຄញថាម៉ងចិត្តមួយហើយទៅមុខបបួលបងទៅញ៉ាំបាយតែមើលទៅបងកំពុងតែរវល់ណាស់នេះឯកសារអីមិនក៏ច្បាស់ម្លេះហើយនាងក៏បើកវាមើល បញ្ជីទេតាឈីអុកមើលស្វាមីដល់ការប្រួយបារម្ភនាងដឹងថាភៀលកំពុងមានបញ្ហាធំដឹងថាស្វាមីកំពុងពិបាកចិត្តនាងជាយាមលួងលោមស្វាមីគ្រប់បញ្ហាតែតែមានផ្លូវចេញបើមិនផ្លូវនេះក៏ផ្លូវនោះដែរប៉ុន្តែវាគ្រាន់តែជាពាក្យលួងលោមដែលមិនបានផលសម្រាប់ឈីអុក ការរលំរលាយមិនមិនជាអប័យដេញខ្លាចការមិនបានរួមរស់ជួបជុំគ្រួសារទៅវិញទៅដែរគួរឲ្យខ្លាចបំផុតស្វាមីនាងជាយាមពុនរេតបញ្ហាតែម្នាក់ឯងមករហូតរហូតដល់ពេលនាងដឹងបញ្ហាក៏ជួយរំលែកបន្ទុកបានខ្លះប៉ុន្តែវាតិចតួចណាស់បើធៀបនឹងបញ្ហាធំដែលកំពុងតែកើតឡើងនឹងមានរយៈពេលដល់ទៅ4ឆ្នាំ បងដឹងថាគ្មានផ្លូវដោះស្រាយដល់ខ្លួនឯងបានប៉ុន្តែមិនឲ្យមើលស្រោចក៏ធ្វើមិនបានដូចគ្នាការលក់ហ៊ុនគឺជាផ្លូវចេញដ៏ល្អហើយអូនមិនបានខ្លាចការរលំរលាយឬលំបាកលំបិនអូនបានរំពីបងខ្លាំងជាងខ្លាចថាសុខភាពរបស់បងយ៉ាប់ជាងនេះបងស្ត្រេសណាស់ទៅហើយបងសម្ឡាញ់ភាពតានតឹងនឹងធ្វើឲ្យបងធ្លាក់ខ្លួនឈឺ អ្វីដែលអូននឹងកូនត្រូវការបំផុតគឺការមានបងនៅចិត្តមិនថាវាលំបាកលំបិនប៉ុណ្ណារើសចេញពីផ្ទះធំទៅនៅផ្ទះខ្ទមក៏អូនមិនខ្វល់សុំត្រឹមតែក្រុមគ្រួសារយើងជួបជុំគ្នាទៅបានហើយចំពោះកូនភៀលទៅទៅរឿងនេះបានប៉ុណ្ណាបងបារម្ភពីនាងណាស់នាងមិនធ្លាប់លំបាកមិនធ្លាប់ធ្វើអ្វីដល់ខ្លួនឯងទេມັນចាំបាច់ត្រដោ កុំមានហូបមានចុកបងមិនចង់ឃើញនាងលំបាគុណភៀលជាមនុស្សរឹងមាំនាងត្រូវតែទទួលយកបានអូនជឿអញ្ចឹងអរគុណអូនសំឡាញ់អរគុណដែលនៅក្បែរបងមករហូតបើមិនអោយនៅក្បែរស្វាមិនតើអោយអូនទៅនៅក្បែរអ្នកណាពួកយើងគឺជាក្រុមគ្រួសារតែមួយព្រោះបងមានអូននឹងអី ទៅបងមានកម្លាំងចិត្តស៊ូបន្តមិនថាត្រូវដោះដោដោយអ្វីក៏ដោយបងសន្យាអូនសំឡាញ់សន្យាថាភៀត្រូវតែត្រឡប់មកមានវិសាលភាពដូចដើមជីអុកញញឹមដាក់មុននឹងអោនទៅថឹបផ្ពាល់ស្វាមិនជីទីស្រឡាញ់ធ្នោមធ្នោមដាក់ប៊ិនស្ទុះងើបឈរសម្រាប់ចាត់ទុកឯកសារទុកភៀបតានតឹងចូលមួយក្រៀសិន ដើម្បីទៅទៅទូទាត់អាហារជាមួយភរិយាបញ្ហាគ្រប់យ៉ាងតែងតែមានផ្លូវចេញបងភ្នៅសម្បត់ទៅគ្រប់កន្លែងហើយរទៅពេលចូលទៅដល់ក្នុងឡានឈីអុកក៏សួរភារិជ្ជចម្រើននៃកម្មវិធីដាញ់ខ្លាយហ៊ុនដែលចម្លែកខ្លាំងណាស់ព្រោះមិនធ្លាប់មានអ្នកណាធ្វើនាងនឹងស្វាមីមិនគិតថាវាជាផលល្អប៉ុន្មានដែរ តាមការផ្ញើសម្បត្តិកម្មវិធីនេះគឺជួយបានខ្លះខ្លះដែរបើកឱកាសឲ្យអ្នកបណ្ដាក់ទុននៅបរទេសមហាសេដ្ឋីល្បីឈ្មោះបានចូលមកគ្រប់ក្រងមុខចំនួនជាម្ចាស់ភិយហ៊ុនធំមិនហើយព្រោះបន្តពីដេញថ្លៃហើយហ៊ុន50%នឹងខ្លាចជារបស់អ្នកផ្សេងបងគិតថាសອບឲ្យអូនសម្លាញ់ជួនកាលភីលអាចផ្លាស់ប្ដូរមុខមាត់ គឺនៅពេលនេះឯងដាក់បិញបានត្រឹមតែនិយាយលេងប៉ុណ្ណោះគេមិនគិតថាគុណិតចម្លែករបស់ខ្លួននេះវាមានផលល្អដល់ឋានៈស្ម័ណមិនដល់ប្រហែលគ្មានអ្នកណាយកប្រាក់មកបណ្ដាក់តុនជាមួយនឹងក្រុមហ៊ុនដែលកំពុងតែរលំរលាយក្រៅពីម្នាក់នោះមានប្រាក់នៅសល់ច្រើនទៅបចេះតែបណ្ដាក់តុនដោយមិនគិតពីផលកំរៃសូមឲ្យបែបនោះទៅចោល បងមានផ្លេចលោកក្រវិសឬអត់នាងនឹកដល់ស្វាមីរបស់មិត្តភ័ក្តិដែលជាអ្នកចំណួញជំនឿអាឡឺម៉ង់ក្រុមហ៊ុនផលិតយានយន្តរបស់គេកំពុងត្រូវបានចាប់អារម្មណ៍ខ្លាំងតែម្ដងມັນផ្លេចទេគេប្រហែលជាបញ្ជូនកូនប្រុសមកចំនួសតែអូនដឹងទេថាបងផ្ញើសម្បនតើឲ្យមកចាស់ក្រុមហ៊ុនគ្រូសិនតូដែរគ្រូសិនតូ ឈីអ <tries> ុកគិតមួយសន្ទុះគូប្រជែងដ៏សំខាន់របស់គ្រវិសឬលបិថាមានខ្លាំងណាស់ក្រៅពីផលិតយិនយុនដែលមានតែមហាសិស្ស័យប៉ុណ្ណោះបានធ្វើជាម្ចាស់នៅមានមុខចំនួនច្រើនទៀតល្អដល់ហើយអូនគិតថាគេម្នាក់នោះប្រហែលជាមើលឃើញថាភៀលគឺជារបស់លេងថ្មីកາງមុនឈីអុកគ្មានចំណេះដឹងរឿងមុខចំនួន ស្វាមីនាយដលអ្នកណាក៏នាងមិនធ្លាប់ស្គាល់តាំងពី4ឆ្នាំបន្ទាប់ពីមានបញ្ហាផ្នែកហិរញ្ញវត្ថុមកនាងក៏ចាប់អារម្មណ៍វិស័យចំនួនគ្រប់ប្រភេទនឹងស្វែងយល់ដើម្បីជួយស្វាមីដោះស្រាយបញ្ហាវាអាចជួយមិនបានច្រើនប៉ុន្តែពេលនាយដលរឿងមុខចំនួនស្វាមីក៏មានអ្នកពិភាក្សាជាមួយម្នាក់ទៀតពេលដល់វេលាដែលត្រូវសាមគ្គីគ្នា និងក៏បង្ហាញពីធមពលរបស់ភរិយាដែលមិនធ្លាប់បោះបង់ក្រំគ្រួសារសូម្បីតែមួយវិនិតិបងក៏មិនគិតថាគេមិនចាប់អារម្មណ៍នឹងយើងដែរចាំមើលសិនតើថាមកឬអត់ភ្នាល់បានទេអូនថាគេមកព្រោះហេតុផលអីក៏ដោយតែប្រភ្នូលប្រាប់ថារឿងនេះគេមិនខកខានដាប៊ីនសាច់ញឹមញឹម គេរងចាំគ្រប់គ្នាដោយមានសង្ឃឹមដូចគ្នាដល់ពេលហើយដែលភៀលបានស្វាគមន៍អ្នកជំនួយลําดับពិភពលោកជាចរើនរូបហើយពេលភៀលមានភ័យហ៊ុនធំลําดับពិភពលោកវានឹងបង្កើតភាពខុសគ្នាបានចរើនតែម្ដងនាងអិនសំឡឹងមើលធ្វេបន្ត وب គ្រប់ពេលវេលានាងត្រៀមខ្លួនជាស្រេចក្នុងការទៅបើកធ្វេ tái chăm hơi chăm tiệt tuyền nữ có nữ tế bật móng phần màn hay romine bắt mục tên na bản tỏ ពី prom prieng riêng cách sanh nhã jumlah nên hay jumlah chia ca trò cha prom prieng đah đâu miên chnại ban nưng chnại bọng riêng cái của nàng miên đ ํา lai bởi sman mần đọt lên khloan pạ đai sét ដើម្បីរក្សាប្រមជ្ឈារីក៏វាមិនកើតញាងសម្រាប់ចិត្តចោះតុនដោះដូររាងកាយនិងចំនួនទឹកប្រាក់ដើម្បីស្រួយស្រង់ភ iel ឲ្យបានកំ pl ိုင်းណាមួយ plate នោះគុណិតនេះក៏ផុសធ골មកញាងគ្មានផ្លូវចាញ់ពិតមែនដែលញាងសម្រាប់ចិត្តបែបនេះគឺព្រោះតែមើលមិនឃើញថាអ្នកណាដែលគូឲ្យຕົកចិត្តបានជាងគេ អ្នកដតីនាងមិនធ្លាប់ស្គាល់រឿងតែមួយគត់ដែលអាចជឿបាននោះគឺគ្មានអ្នកណាព្រមចំណាយប្រាក់ច្រើនដើម្បីដោះដូរនឹងភាពរង្គោះរង្គើគ្មានលំនឹងនេះនាងគឺតាមបែបមិនដឹងខ្យល់អីអាចដើរមិនតាន់លបិចកល់នោះគឺបានត្រឹមតែប្រើសញ្ជេតទាញនៅក្នុងការជ្រើសរើសបំណងរ៉ូមីនេគឺអ្នកដែលនៅចិត្តនាងបំផុត ន no, ៅពេលនេះបរោះដំបងដែលនាងស្និតស្នាលแนបនិតបន្ទាប់ពីឪពុកបើមិនច្រើសរើគេតើឲ្យនាងច្រើសរើអ្នកណាបើច្រើសរើអ្នកដទៃហើយម្នាក់នោះព្រមចំណាយប្រាក់ឲ្យនាងដោយរូមីណេឬអត់ប៉ុន្មានជួនកាលដម្លៃខ្លួនរបស់នាងអាចមិនចរើនដោយនាងគិតថាដឹងសម្តីមហាសេដ្ឋីដូចជាគេ ជាបានកម្រិតណាដានមានសំណួរជាច្រើនរងចាំចម្លើយតែអ្នកដឹកឆ្លើយបែបជាបាត់ស្ងាត់សូនដល់ថ្នាក់ធ្វើឲ្យនាងមិនប្រកបចិត្តគេបាត់ស្រមោលទៅព្រៀងកិច្ចសន្យាឬបាត់ស្រមោលទៅប្រាប់សងសារបស់គេរឿងលាក់ស្រីនៅទីនេះម្នាក់ទៀតតុកតុកតុកមានសំឡេងគោះទ្វារបន្លឺឡើង នាងកងងេះខ្លួនភ្លាមទ្វាបន្ទប់ដេកត្រូវបានបើកស្រាប់ពេលដេកណាតាសាកាន់កែវទឹកដោះគោក្តៅអุ่นៗមកឲ្យល្អដល់ហើយអ្នកនាងមិនតន់ដេកនាងខ្ញុំយកទឹកដោះគោក្តៅអุ่นៗមកឲ្យផឹកមុនចូលដេកនាងឆ្លត់ស្វិតហើយណាតាសាខ្ញុំមិនចូលចិត្តផឹកទឹកដោះគោមុនចូលដេកអ្នកនៅលើគ្រែបដិសេធភ្លាម តែអ្នកដេលឧសាហើយមានបំណងល្អនោះក៏មិនព្រមចាញ់ផឹកទឹកដោះកូនក្តៅៗនឹងធ្វើឲ្យដេកលក់ស្រួលអ្នកនាងហេណាតាសាខ្ញុំមិនចូលចិត្តនឹងណានាងបង្ខំឲ្យខ្ញុំផឹកទឹកដោះកូនដូចកូនខ្មែងដឲនដកដង្ហើមធំឲ្យក៏និយាយដោយសម្លេងនឿយណាយទឹកដោះកូនមានប្រយោជន៍មិនមែនសម្រាប់តែខ្មែងទេ ដែលអាចផឹកបាននោះមនុស្សធំក៏ផឹកបានដែរអ្នកនាងស្រីបំរើវ័យ19ឆ្នាំនៅតែតេញយកគុណប្រយោជន៍របស់ទឹកដកគោមករៀបរាប់ប្រាប់តើស្រីស្អាតធ្វើមុខខ្មោតដាក់មិនថាយ៉ាងណាក៏ក្រវិកក្បាលបាក់ដែរហ្វេសពេលខ្ជិលនិយាយនាងក៏ស្ងប់ស្ងាត់ដាក់ណាតាសាតាមពិតលោកម្ចាស់បញ្ជា ចង់ឲ្យអ្នកនាងបានផឹកបានទទួលទានតែរបស់មានប្រយោជន៍អូ!លោកម្ចាស់របស់នាងប្រហែលជាខ្លាចខ្ញុំឆាប់ស្លាប់មែនទេ?មិនក៏អ្នកនាងនិយាយអ៊ីចឹងលោកម្ចាស់បារម្ភពីអ្នកនាងទៅវិញទេផឹកទៅខ្ញុំចង់ឲ្យអ្នកនាងផឹករាងកាយនឹងបានរឹងមាំឲ្យដេកលក់ស្រួលអូយ!អ្នកនេះប៉ិនរំអុកមែនណាស់តើសា ក៏បានក៏បានខ្ញុំយល់ដល់នាងយ៉ាងហូចណាបើវាធ្វើឲ្យខ្ញុំរឹកម៉មមានកម្លាំងសູ້និងច िवा យរបស់នាងបានយូក៏ល្អណាតសាញញឹមលើកទឹកដោះគោទៅបំរើដល់ក្រែដានផឹកទឹកដោះគោដែលនាងមិនចូលចិត្តដោយជាមិនបានស្ងតែមិនធ្លាប់ផឹកផងតែរសជាតិទឹកដោះគោក្តៅអ៊ុនៗរបស់ណាតសាបែបជាឆ្ងាញ់ ដោយមិនគួអោយជឿវាមានរសជាតិសាបតែមិនត្រឡលាន់មិនស្អុយដោយទឹកដោះគោដែលញាងធ្លាប់ផឹកពេលបានដឹងរសជាតិມັນយូរប៉ុន្មានទឹកដោះគោមួយកែវធំក៏អស់រលិញក្នុងមួយប្រိတ်ភ្នែកណាតាសាមើលកែវដោយការពេញចិត្តញាងមានបំងអឡព្រោះកាលពីរល្ងាចឃើញភ្នែករបស់ស្រីស្អាតហើមជวมញាងដើកបានថា ដាអិនប្រហែលជាមានរឿងទុកសោកដល់ថ្នាក់យមហើមភ្នែកផឹកទឹកដោះគោហើយយប់នេះប្រហែលជានាងដេកលក់យល់សបល្អមិនខានអក្គនណាតសានាងជាមនុស្សតែម្នាក់គាត់ដែលរល្អដាក់ខ្ញុំបើដាអិនគ្មានណាតសាចាំមើលថែនឹងនៅកម្ដរនយយីលេងនៅពេលនេះនាងប្រហែលជាសោកស្តាយមិនខាន ដោយក្តីរឹករៀងអ្នកនាងហើយនេះអ្នកនាងរងចាំលោកម្ចាស់ឬអត់អត់ទេស្រីកូរ៉េខាងត្បូងប្រញាប់ឆ្លើយញាប់ស្អីប៉ុន្តែភ្នែកក្រឡាប់ចាក់ដោយត្រូវនិយាយចំចំណុចគេចង់ទៅដេកនៅឯណាជាមួយអ្នកណាវាជារឿងរបស់គេមិនពាក់ព័ន្ធនឹងខ្ញុំអីបន្តិចទេនាងបដិសេធអសម្លេងព្រមទាំងផ្ដួលខ្លួនដេក បៃក្នុងដាក់ណាតាសាស្អែកនេះថ្ងៃកំណើតរបស់លោកម្ចាស់លោកម្ចាស់អាចនៅ clear ការងារព្រោះពេលដល់ថ្ងៃកំណើតរយឆ្នាំលោកម្ចាស់នឹងឈប់សម្រាប់ជើមថ្ងៃចេញទៅណាតាសាក៏មកបបាច់ខ្ញុំចង់ដេកណេនាងមានកដោឲ្យលោកម្ចាស់ហើយឬនៅពួកយើងគ្រប់គ្នាមានកដោជូនលោកម្ចាស់ នាងនាងខ្ញុំតេញអីឬអត់នាងខ្ញុំនឹងចេញទៅទិញកាដូនៅព្រឹកស្អែកគ្មានតេខ្ញុំគ្មានស្អីឲ្យគេណាតាសាដាក់ដង្ហើមធំមើលអ្នកដេដេកបែកក្នុងដាក់ដោយការរិកិតនាងមិនធ្លាប់ឃើញលោកម្ចាស់របស់នាងព្រួយបារម្ភពីអ្នកណាខ្លាំងដល់ថ្នាក់នេះមនុស្សស្រីដូចជាដានអាចមិនបានមកព្រោះការយល់ច្រឡំតែលោកម្ចាស់ ចប់អន្តេដល់ខ្លួនឯងជាអ្នកដាក់ហើយម្នាក់ក៏មករឹងទាំងដែលចិត្តគិតម្នាក់ទៀតក៏លេងខ្លួនប៉ះដែសែតទាំងដែលចិត្តដឹងហើយហៅដូចពេលដែលចូលមកឃើញក៏ឃើញថាมันព្រមដែកប្រហែលជាគ្មានហេតុផលអីជាងការរងចាំការត្រឡប់មកវិញរបស់លោកម្ចាស់ទេដឹងស្អែកមានពិធីជប់លៀងថ្ងៃកំណើតរបស់លោកម្ចាស់យ៉ាងណាអ្នកនាង ខ្ញុំគិតថាអ្នកនាងប្រហែលជាបានចង់ទៅជួបរួមអ្នកនាងត្រៀមឈុតស្អាតស្អាតពាក់ទៅកម្មវិធីនោះមានការប្រគំប្រជាងរបស់ស្រីៗនៅក្នុងស្រុកនាងខ្ញុំចង់ឲ្យអ្នកនាងជាអ្នកឈ្នះបានហើយនាងខ្ញុំមិនរំខានពេលដេករបស់អ្នកនាងទេនាងខ្ញុំក៏ងងុយហើយដែររាត្រីសួស្តីពេលនិយាយចប់ សម្លេងបាត់ទ្វាចាក់សោពីខាងក្រៅក៏បានលឺឡើងដោយរលដងដានក៏ងើបអង្គុយខ្ជិបបបោមាត់សម្លឹងមើលទ្វាស្អែកនេះបើនាងបានចូលទៅជួជរួមកម្មវិធីគឺสบายហើយនាងនឹងធ្វើឲ្យពិធីជប់លៀងខូបកំណត់របស់គេមានពលលឺរះស្មីដល់ឋានៈចាំងខ្វាក់ភ្នែកតែម្ដង